ញ៉ាសូមជម្រាបសួរថ្ងៃនេះខ្ញុំនឹងធ្វើបទបង្ហាញមួយដែលតាក់ទងនឹងប្រធានបទមួយដែលមានចំណងថាសម្រាប់អ្នកដែលមិនធ្លាប់លើនៅក្នុងប្រធានបទនេះយើងនឹងមានសំណួរមួយសួរថាតើមានរឿងអ្វីកើតឡើងចំពោះដូនតារបស់ខ្ញុំដែលបានស្លាប់បាត់ទៅហើយហើយគាត់មិនដែលស្គាល់បងសោះនោះនៅក្នុងបទកម្ពីបានបង្ហាញថាដែលជាម្ចាស់មានភាពយុត្តិធម៌ហើយអ្នកដែលអាចទទួលស្ដីសង្គ្រោះបានគឺមានតែតាមរយៈព្រះអង្គប៉ុណ្ណោះចុះបើយើងគិតអំពីអ្នកដែលអត់ធ្លាប់ជឿព្រះអង្គបើគាត់ស្លាប់ទៅតើគាត់នឹងទៅណាហើយយើងនឹងមើលភាពយុត្តិធម៌របស់ព្រះអង្គតើព្រះអង្គបង្ហាញភាពយុត្តិធម៌របស់ព្រះអង្គតាមរយៈអ្វីខ្លះទី1គឺព្រះជាម្ចាស់បានបង្ហាញផ្ោះតាងឲ្យមនុស្សលោកបានស្គាល់នៅក្នុងបទកម្ពីរ៉ូមជំពូក1ខ18ដល់ខ21បានបង្ហាញថាព្រះអង្គបានសម្ដែងឲ្យមនុស្សលោកបានស្គាល់អំពីឫទ្ធានុភាពអំពីអំណាចអំពីលក្ខណៈនិងអំពីស្នាព្រះហស្តដែលព្រះជាម្ចាស់បានបង្កើតមកដើម្បីឲ្យមនុស្សបានពិចារណានៅអ្វីដែលព្រះអង្គបានបង្កើតមកទៅហើយនៅពេលដែលគេរកស្វែងរកគេនឹងរកព្រះអង្គឃើញប៉ុន្តែដោយសារតែមនុស្សចូលចិត្តគិតពិចារណាពួកគេបានពងវែងហើយនឹងទៅតាមកំណត់ដែលគេបានគិតឃើញហើយធ្វើឲ្យព្រះជាម្ចាស់មានព្រះពិរោធចំពោះកិច្ចការទាំងអស់នេះនៅក្នុងផ្ោះតាររបស់ព្រះអង្គខ្ញុំមាន2ចំណុចគឺចំណុចទី1តទៅនឹងការបញ្ជាក់អំពីព្រះអង្គហើយព្រះអង្គបានតាក់តែងអបញ្ញត្តិរបស់ព្រះអង្គនៅក្នុងដួងចិត្តមនុស្សនៅពេលដែលព្រះជាម្ចាស់បានបង្កើតមនុស្សដំបូងគឺឈ្មោះអាដាមនិងអេវ៉ាគឺព្រះអង្គបានប្រទាននៅខ្យល់លង្ហើមរបស់ព្រះអង្គគឺព្រះវិញ្ញាណរបស់ព្រះអង្គបានបញ្ចូលនៅក្នុងជីវិតរបស់មនុស្សហើយជីវិតរបស់មនុស្សគឺមានព្រះជាម្ចាស់ដូច្នេះគេដឹងអំពីព្រះអង្គហើយគេដឹងអំពីអ្វីដែលព្រះជាម្ចាស់ឲ្យគេធ្វើនឹងអ្វីដែលព្រះអង្គមិនឲ្យគេធ្វើប៉ុន្តែដោយសារមនុស្សដំបូងមិនស្ដាប់បង្គាប់ព្រះអង្គបានបង្កឲ្យមានផលវិបាកដល់កូនចៅជំនាន់ក្រោយប៉ុន្តែនៅក្នុងនោះក៏មានអ្នកមួយចំនួនដែរដែលគេស្ដាប់បង្គាប់ព្រះអង្គហើយគេបាននៅតែមានទំនាក់ទំនងជាមួយព្រះអង្គតែតើក្នុងក្រុមគ្រួសាររបស់លោកណូអេដែលក្រោយមកមនុស្សនៅលើផែនដីបានប្រព្រឹត្តអំពើអាក្រក់កាន់តែអាក្រក់ទៅហើយព្រះអង្គបានជំនុំជម្រះមនុស្សលើផែនដីហើយមនុស្សទាំងអស់នៅលើផែនដីបានស្លាប់នៅសល់តែក្រុមគ្រួសាររបស់លោកណូអេហើយក្រុមគ្រួសាររបស់ណូអេបានដឹងយ៉ាងច្បាស់អំពីការវិនិច្ឆ័យទោសរបស់ព្រះអង្គថានៅលើផែនដីនេះគឺមានតែព្រះអង្គមួយអង្គប៉ុណ្ណោះដែលព្រះអង្គជាអ្នកដែលគ្រប់គ្រងព្រះអង្គជាអ្នកដែលកាន់កាប់ព្រះអង្គជាអ្នកដែលវិនិច្ឆ័យទោសមនុស្សហើយគេស្គាល់យ៉ាងច្បាស់អំពីបញ្ញត្តិរបស់ព្រះអង្គគេស្គាល់យ៉ាងច្បាស់អំពីការដាក់ទោសរបស់ព្រះអង្គប៉ុន្តែដោយសារពួកគេមានអំណួតពួកកូនចៅរបស់ពួកគេអត់ស្គាល់ព្រះប៉ុន្តែនៅក្នុងចំណោមពួកគេនោះក៏មានអ្នកខ្លះដែលគេទទួលស្គាល់ព្រះអង្គដែរគេនៅតែជឿព្រះអង្គហើយគេនៅតែមានទំនាក់ទំនងជាមួយព្រះអង្គដែរចំណុចទី2តូចដែលមានគឺពួកគេអាចពិចារណាតាមរយៈធម្មជាតិដែលព្រះអង្គបានបង្កើតមកព្រះអង្គបានបង្ហាញឲ្យគេឃើញអំពីអ្វីៗដែលនៅជុំវិញខ្លួនគេគឺមានព្រះច័ន្ទព្រះអាទិត្យមានផ្កាយមានរុក្ខជាតិមានផ្កាមានសត្វគ្រប់បែបយ៉ាងដើម្បីឲ្យគេពិចារណារកឃើញថាអ្វីៗទាំងអស់សុទ្ធតែមានអ្នកបង្កើតហើយនៅពេលដែលគេត្រេះរិះអំពីអ្នកដែលបានបង្កើតដំបូងនោះពួកគេនឹងរកព្រះអង្គឃើញតែដោយសារតែមនុស្សយើងចូលចិត្តគិតពិចារណាហើយមានចំណេះដឹងគេប្រើចំណេះដឹងរបស់ខ្លួនហើយគិតថាអ្វីៗដែលមាននៅលើផែននេះគឺជាការកើតឡើងពីភាពចៃដន្យការកើតឡើងដោយឯងហើយធ្វើឲ្យពួកគេរកព្រះអង្គមិនឃើញមួយទី2ព្រះជាម្ចាស់បានបង្ហាញឲ្យគេឃើញថាព្រះអង្គវិនិច្ឆ័យមនុស្សទៅតាមមនសិការនៃការយល់ដឹងរបស់មនុស្សដោយព្រះអង្គជាអ្នកបង្កើតមនុស្សព្រះអង្គដឹងអំពីអ្វីដែលមាននៅក្នុងមនុស្សហើយព្រះអង្គដឹងថាមនុស្សចេះអីមនុស្សយល់អីមនុស្សឃើញអីនៅក្នុងបទគម្ពីររ៉ូមបានបង្ហាញថាគម្ពីររ៉ូមចំពោះ2ខ12បានបង្ហាញថាអ្នកដែលធ្វើបាបដែលអត់ដឹងក្រឹត្យវិន័យពួកគេក៏ទទួលការវិនិច្ឆ័យដែលអត់ក្រឹត្យវិន័យដែរអញ្ចឹងបើសិនជាពួកគេភ្លេចអំពីព្រះពីមុនប៉ុន្តែក៏ពួកគេនៅសល់អ្វីដែលនៅសល់ក្នុងខ្លួនរបស់គេគឺនឹងការយល់ដឹងដែរដឹងថាអ្វីដែលល្អអ្វីដែលអាក្រក់អ្វីដែលគួរធ្វើអ្វីមិនគួរធ្វើដែរហើយព្រះអង្គមិនគិតថាពួកគេមានឋានៈអ្វីពួកគេនៅកន្លែងណាហើយពួកគេជាអ្វីនោះទេព្រះអង្គដឹងអំពីលក្ខណៈរបស់មនុស្សហើយសម្រាប់អ្នកដែលជឿព្រះអង្គវិនិច្ឆ័យមនុស្សទៅតាមការយល់ដឹងអំពីព្រះគឺទៅយល់វិនិច្ឆ័យទៅតាមបញ្ញត្តិរបស់ព្រះអង្គវិនិច្ឆ័យទៅតាមព្រះបន្ទូលរបស់ព្រះអង្គព្រោះគេបានស្គាល់ព្រះអង្គរួចហើយប៉ុន្តែសម្រាប់អ្នកដែលអត់ស្គាល់ព្រះអង្គព្រះអង្គនឹងវិនិច្ឆ័យ
គេទៅតាមការយល់ដឹងនិងការគិតពិចារណារបស់គេអំពីព្រះជាម្ចាស់ចំណុចទី3គឺការស្វែងរកនៅក្នុងគម្ពីរលូកាជំពូក19ខ10បានបង្ហាញថាបុត្រមនុស្សបានមកដើម្បីស្វែងរកនិងសង្គ្រោះមនុស្សដែលវិនាសបាត់បង់អញ្ចឹងព្រះអង្គគឺស្វែងរកយើងមុនស្វែងរកអ្នកណាដែលមានបំណងចិត្តនឹងការស្វែងរកព្រះអង្គឯក្នុងគម្ពីរយេរេមៀជំពូក29ខ13បានបង្ហាញថាបើសិនជាអ្នកណាម្នាក់បានស្វែងរកព្រះអង្គដោយអស់ចិត្តនោះព្រះអង្គនឹងឲ្យគេរកឃើញព្រះជាម្ចាស់ចង់សង្គ្រោះមនុស្សគ្រប់គ្នាព្រះអង្គមិនប្រកាន់អ្នកណាម្នាក់ឡើយហើយនៅពេលដែលមនុស្សណាម្នាក់ចង់ស្វែងរកព្រះអង្គព្រះអង្គនឹងបានបង្ហាញគេឃើញតាមរយៈកិច្ចការផ្សេងៗគឺព្រះអង្គអាចនាំគេទៅឲ្យគេស្គាល់ព្រះគម្ពីរគេអានព្រះគម្ពីរព្រះអង្គអាចនាំគ្រីស្ទបរិស័ទណាម្នាក់ឲ្យទៅជួបពួកគេដើម្បីបង្ហាញពួកគេអំពីព្រះយេស៊ូវឬក៏ព្រះអង្គឲ្យគេបាននិមិត្តឃើញឬក៏សិបិនឃើញពីព្រះអង្គខ្ញុំមានទីបន្ទាល់មួយគឺទីមន្តតាតតនៅខ្លួនខ្ញុំផ្ទាល់ដែលខ្ញុំជាម្នាក់ដែលខំស្វែងរកព្រះជាម្ចាស់ស្វែងរកអ្នកដែលមានអំណាចខ្លាំងជាងគេនៅលើលោកនេះតើអ្នកណាដែលខ្លាំងជាងគេអាចការពារខ្ញុំបានហើយអាចជួយខ្ញុំបានហើយខ្ញុំចាប់ផ្ដើមពិចារណាអំពីសាសនាផ្សេងផ្សេងអំពីព្រះផ្សេងផ្សេងថាព្រះមួយណាដែលមានអំណាចលើគេហើយខ្ញុំចាប់ផ្ដើមពិចារណាអំពីគ្រូមន្តអាគមផ្សេងផ្សេងនិងអំណាចផ្សេងផ្សេងនៅលើផែនដីដែលមនុស្សកំពុងតែគ្រប់ខ្វាយបង្គំរាល់ថ្ងៃតើព្រះមួយណាទៅដែលជាព្រះប្រកបហើយមានអំណាចលើសគេបំផុតដែលជាអ្នកគ្រប់គ្រងលើសកលលោកទាំងមូលខ្ញុំបានស្វែងរកហើយនៅពេលមួយខ្ញុំបានគិតអំពីការធ្វើបន្តខ្សែករបស់ខ្ញុំខ្ញុំគិតថាខ្ញុំចង់បានបន្តខ្សែកណាដែលមានអំណាចហើយអាចការពារខ្ញុំបានហើយនៅពេលមួយគឺខ្ញុំបានជួបជាមួយបានមើលខ្សែភិយន្តដែលតាក់ទងជាមួយនឹងរឿងបរទេសខ្ញុំឃើញស្ត្រីម្នាក់គាត់ពាក់ខ្សែកឲ្យគាត់ខ្ញុំឃើញកលែងបឹកខ្សែកគាត់ខ្ញុំសប្បាយចិត្តមែនទែនខ្ញុំពេញចិត្តនឹងខ្សែកហើយខ្ញុំគិតថាខ្ញុំនឹងធ្វើឲ្យម៉ូតតាមខ្សែករបស់គាត់ហើយហើយនៅពេលដែលខ្ញុំទៅជួបជាងធ្វើខ្សែកខ្ញុំប្រាប់គាត់ថាសូមធ្វើខ្សែកឲ្យខ្ញុំសូមធ្វើបន្តឲ្យខ្ញុំហើយគឺមានសញ្ញាបូកហើយនៅខាងក្រោមវែងតិចហើយគាត់ប្រាប់ថាអាហ្នឹងគឺជាតោងខ្សែកឈើឆ្កាព្រះយេស៊ូវខ្ញុំសួរគាត់ថាតើនឹងមិនជាបន្តោងខ្សែកឈើឆ្កាព្រះយេស៊ូវទេថានឹងហើយតើបើខ្ញុំមកស្គាល់ថាអាបន្តោងនោះគឺជាបន្តោងឈើឆ្ការបស់ព្រះយេស៊ូវទេខ្ញុំមកស្គាល់សញ្ញាព្រះយេស៊ូវទេហើយខ្ញុំគិតទៅស្គាល់នៅពេលដែលគាត់បង្ហាញខ្ញុំនឹងហើយបន្តមកគឺខ្ញុំបានទៅព្រះវិហារហើយព្រះអង្គបានបើកសម្ដែងខ្ញុំបានឃើញអំពីអំណាចចេស្តារបស់ព្រះអង្គបានប៉ះពាល់ខ្ញុំហើយធ្វើខ្ញុំដឹងថាពិតជាមានព្រះមែនហើយខ្ញុំសប្បាយចិត្តខ្លាំងណាស់ដែលខ្ញុំបានស្វែងរកព្រះដ៏ពិតប្រាកដឃើញព្រះជានៅពេលដែលយើងស្វែងរកព្រះអង្គនៅខ្ញុំបានស្វែងរកព្រះព្រះអង្គបានបង្ហាញខ្ញុំមួយដំណាក់ម្ដងមួយដំណាក់ម្ដងរហូតដល់ខ្ញុំបានរកព្រះដ៏ពិតឃើញអញ្ចឹងនៅពេលដែលយើងតាំងចិត្តរកព្រះអង្គយ៉ាងពិតប្រាកដតាំងចិត្តរកព្រះព្រះអង្គនឹងបង្ហាញផ្លូវយើងតាមវិធីផ្សេងផ្សេងដែលព្រះអង្គអាចនាំយើងទៅជួបព្រះអង្គបានស្រមោចយើងគេថាសម្រាប់អ្នកដែលមិនធ្លាប់លើដំណឹងល្អសោះអញ្ចឹងព្រះអង្គនឹងបង្ហាញឲ្យគេស្គាល់ព្រះអង្គតាមរយៈវិធីផ្សេងផ្សេងឬតាមរយៈខុសតាងតាមរយៈមនសិការនៃការយល់ដឹងអំពីព្រះនិងតាមរយៈការស្វែងរកចា៎ហើយនៅពេលដែលយើងស្វែងរកព្រះអង្គព្រះអង្គនឹងបង្ហាញឲ្យយើងឃើញហើយនឹងព្រះអង្គនឹងឲ្យយើងជួបព្រះអង្គតាមវិធីទាំងនោះដែលព្រះអង្គបានរៀបចំទុកសម្រាប់យើងចា៎សូមអរគុណសូមប្រងប្រទានព្រះ